บ้านไอ้กูนตื่นเรียนจ้อจ้าไม่โอ้ยตาหลุดมาเพื่อนมาตามจ้องดักกันให้จังเนี่ยนั่งสักโอ้ยเกินเลยไม่ยังจังกูนตื่นเรียนเลยนะจ้ามีโอ้นมือไม้พองจ้าជាពួកកូនកូនធ្វើអញ្ចឹងគ្រាន់តែរនេះសុំលេងជាមួយផងក៏មិនបានពួកអានេះជាកូនអ្នកខពួកកូនធ្វើអញ្ចឹងហ่าមិនត្រូវទេការរាប់អានមនុស្សហ่าមិនគិតពីរឿងក្រឬមួយក៏មានតែកូនសំខាន់ណាឲ្យតែគេគឺជាមនុស្សល្អតើពួកកូនយល់អត់យល់អ្នកគ្រូឲ្យខ្ញុំសុំទៅអ្នកគ្រូចាឲ្យពួកខ្ញុំសុំទៅរ៉ាណេតឈប់យំទៅរ៉ាណេតណែខ្ញុំឲ្យខ្ញុំ follow stick អរគុណតើពួកយើងទៅលេងមួយគ្នាអត់ចាតើតើយើងរត់ឈប់ទៅខាងហើយយេយេសុកបានសុំអុយដែរអឺនិយាយចឹងពួកឯងធ្វើកិច្ចការផ្ទះហើយនៅម៉ែនិយាយជាមួយពីណាគេហ្នឹងនិយាយជាមួយធ្វើដូចមិត្តភក្តិគ្នាអញ្ចឹងណាក្រែងយើងរៀនប្រាក់ជាមួយគ្នាអីអញ្ចឹងយើងមិនមិត្តភក្តិគ្នាណៃម៉ែជួយភាពយើផងមិនខុសគ្នាពួកយើងជាកូនអ្នកមានហើយឯងនឹងស្អីគេត្រឹមជាកូនអ្នកក្រតែចង់យកយើងធ្វើមិត្តដូចសម័យពេកអីណៃពួកយើងអាគ្មានមិត្តក្រក្រហើយមកក្រដូចឯងហ្នឹងឯងទៅឆាប់ចេញទៅណៃស្រីស្រីបងធ្វើអីហ្នឹងអាលែនអញ្ចឹងគេកាត់ទេហើយនៅអូខ្ញុំធ្វើរួចហើយណៃពួកយើងទៅញ៉ាំអីហើយពីណាទៅខ្លះមានទៅទាំងអស់គ្នាហ្នឹង4 5នាក់ទាំងអាលែនទាំងអីហ្នឹងបើមានអាលែនណាពួកខ្ញុំទាំងពីរមិនទៅជាដាច់ខាតពន្លឺហើយនឹងភ័យសាក់ជ្រើរើមើលរវាងពួកខ្ញុំហ្នឹងអាលែនរាប់អានមួយណាខ្ញុំប្រកាសជាសុវណ្ណនឹងអាពេចហ្នឹងហើយចុះពលឺណែពួកឯងមិននំគ្នារើអាកលែនអញ្ចឹងបើអោខ្ញុំរើខ្ញុំយកអាលែនហើយពួកអាលែនអត់ដាច់ចេះមើងងាយគេឯងហីអាយចាក់មានប្រោបអាននេះខ្ញុំអរគុណឯពលឺដែលរាប់អានខ្ញុំមិនរើអានខ្ញុំបាទណែលែនខ្ញុំ follow stick ទៅទុកញ៉ាំហើយអរគុណបាទនំ follow stick ឆ្ងាញ់មានក្រែមសូកូឡាពេញកំប៉ុងខំពីមាត់ណាក៏មានសូកូឡាពេញមាត់ដែរណែលិននំ follow stick នេះបើដាក់ក្នុងទូទឹកកកក្រែមសូកូឡាវារឹងដូចដុំសូកូឡាពិតៗអញ្ចឹងអើយប៉ុនលើមកគោណាតរប់អានណែលិនឯងសោះប៉ុនលើពិតជាមើលខុសលាមកថាជាផ្កាបន្លាថាជាស្បៃមែនហើយខ្ញុំខ្វល់ពេលលើទៅតោះយើងទៅញ៉ាំអីចុងខែនេះអ្នកដែលទទួលបានចំណាត់ថ្នាក់លេខ1គឺកូនលែនយីអានេះលុយមែនចុះខ្ញុំមកអ្នកគ្រូបានលេខប្រមាណកូនវ៉ាន់ដូចជាបានលេខ99ហើយចុះខ្ញុំមកអ្នកគ្រូកូនពេជ្របានលេខ100អាយុទីមក
អញ្ចឹងចុងខែនេះកូនលេងកុំភ្លេចមកទទួលបានសរសើរផងណាកូនចាអរគុណអ្នកគ្រូចាណែមើលមកភាក់គេផងណែដូចបងអ៊ូខងអត់ឌួតតើយើងមកយកគ្នាអីតោះឈ្វេងអញ្ចឹងហើយតើយើងញ៉ាំដងតោះនោះ plastic ឆ្នាំងអីនេះឆ្នាំងយ៉ាងនេះចូលចិត្តថ្ងៃក្រោយមិញមួយពួកខ្ញុំទៀតមកចានោះ plastic មានដូចរសជាតិដូចជារសជាតិសូកូឡារសជាតិសូកូឡាស្ទ្រូប៊ឺរីរសជាតិវ៉ានីឡានិងរសជាតិសូកូឡាវ៉ានីឡាណាក៏មានក្រាសូកូឡាដែរសម្រាប់អាជីវកម្មចាក់កំមនឹង plastic មកដុំរុរាយទៅតំណាក់តំណាងតាមលេខទូរស័ព្ទនេះម៉ែកូនទៅរៀនសិនហើយចាហើយថ្ងៃនេះកាត់អីនឹងកូនទឹកមុខដូចជាក្រៀមក្រំម៉េះកូនពិបាកចិត្តណាស់ម៉ែនៅសាលាគ្មានពីណាគេចង់រាប់អានកូនទេគេថាមកពីខ្ញុំអាក្រក់ខ្ញុំក្រទើបគេមិនចង់រាប់អានហ៎កុំខ្វល់អីកូននេះវាជាសម្បកប្រៃរបស់កូនទេប៉ុន្តែកូនម៉ែគឺជាមនុស្សល្អមានទឹកចិត្តថ្ងៃណាមួយពួកគេនឹងយល់អំឡ័យពីកូនចាម៉ែខ្ញុំយល់ហើយខ្ញុំនឹងបន្តធ្វើអំពើល្អនេះទៀតចាទោះគ្មានអ្នកណាស្រឡាញ់កូនក៏ដោយប៉ុន្តែម៉ែស្រឡាញ់កូនចាម៉ែរូបរាងស្អាតពីខាងក្រៅមិនស្មើចិត្តស្អាតពីខាងក្នុងទេម៉ែចាត្រូវណាស់កូនបាទអញ្ចឹងខ្ញុំជម្រាបលាទៅរៀនទេណាម៉ែទៅចុះអូក្មួយលេងទៅរៀនហ្នឹងអូចាមីងហើយម៉ែក្មួយឯងសុខសប្បាយអត់ឥឡូវមីងតែទៅលេងសោះអូមានអីមីងក៏សុខសប្បាយធម្មតាតើអូអញ្ចឹងល្អឯងក្មួយហើយណែនំប៉័ងយកទៅញ៉ាំមកក្មួយអូអត់អីទេមីងមានទុកប្រសាខ្លួនឯងអូអត់ទេណាយើក្មួយអរគុណមីងខំរៀនណាក្មួយចាចាទៅហើយយកទៅហូបទៅពូខ្ញុំមកទៅពូដូចជាឃ្លានខ្លាំងហើយអរគុណក្មួយលីនចាយកញ៉ាំមួយអត់អីទេពូពូទុកហូបចុះខ្ញុំញ៉ាំបាយកកឆ្អែតហើយអញ្ចឹងខ្ញុំទៅរៀនសិនណាពូណែមិនភ័ក្រអញមើលកងដៃគ្នាមើលស្អាតអត់ស្អាតតើណែអញមើលកងដៃគ្នាមើលស្អាតអត់ស្អាតណែមើលខ្សែកគ្នាស្អាតទេស្អាតណែអញមើលខ្សែកគ្នាមើលស្អាតអត់ខែក្រោយចាំយើងឲ្យម៉ាក់យើងទាំងអាធំមួយទៀតរួចខ្សែកនេះទូចាចាំមើលខែក្រោយគ្នាឲ្យម៉ាក់គ្នាដល់កងដៃនឹងយកកងដៃអបវ័យនេះអូស្អាតណាស់ឲ្យកងដៃខ្ញុំមកជួយផងជួយផងជួយផងគាត់តែគ្នាគេចកតិចតួចហ្នឹងអាឡេនពួកខ្ញុំធ្វើអាក្រក់ដាក់ឯងសឹងអីហ្នឹងហើយមិនក៏ឯងមកជួយពួកខ្ញុំទៀតចឹងម៉ែណៃមិញខ្ញុំឃើញឯងវាយប្រតិបត្តិជាមួយចៅអត់គិតពីខ្លួនឯងសោះណែទោះបីជាពួកឯងធ្វើអាក្រក់ដាក់គ្នាក៏ដោយប៉ុន្តែក្នុងចិត្តគ្នាអត់មានខឹងឯងទេព្រោះពួកយើងជាមិត្តនឹងគ្នាមិត្តភក្តិនឹងគ្នាត្រូវជួយគ្នាក្នុងគ្រាមានអាសន្នចឹងហីអរខ្ញុំសុំទោសណាអាឡេនអូយបានហើយមិនសុំទោសមិនអីទេមិត្តល្អគឺជាមិត្តដែលចេះជួយគ្នាក្នុងគ្រាមានអាសន្ន